ស្វាគមន៍មកកាន់ DAP Plus News លោកស្រីអវ៉ាន់ឌិនអ្នកនាំពាក្យក្រសួងសុខាភិបាលបានលើកឡើងថាអ្នកឆ្លងជំងឺ COVID-19 នាប្រមាណថ្ងៃនេះមានការកើនឡើងដោយសារតែពួកគេមិនបានអនុវត្តនៅវិធានការសុខាភិបាលឲ្យបានត្រឹមត្រូវលោកស្រីអវ៉ាន់ឌិនរដ្ឋលេខាធិការក្រសួងសុខាភិបាលនិងជាប្រធានគណៈកម្មការចំពោះកិច្ចចាក់វ៉ាក់សាំង COVID-19 គ្រប់ខណ្ឌទូទាំងប្រទេសបានឲ្យដឹងថារយៈពេលប្រមាណថ្ងៃនេះចំនួនអ្នកឆ្លងជំងឺ COVID-19 នៅកម្ពុជាមានការកើនឡើងដោយសារបញ្ហាជាច្រើនជាពិសេសបុគ្គលមួយចំនួនមិនអនុវត្តវិធានការសុខាភិបាលឲ្យបានត្រឹមត្រូវឡើយការលើកឡើងរបស់លោកស្រីបន្ទាប់ពីប្រមាណថ្ងៃនេះចំនួនអ្នកឆ្លងជំងឺ COVID-19 នៅប្រទេសកម្ពុជាកើនដល់ជាង800នាក់ជាប់គ្នាក្នុងពិធីបិទយុទ្ធនាការចាក់វ៉ាក់សាំង COVID-19 ជុំទី1ជូនពលរដ្ឋមានអាយុ18ឆ្នាំឡើងនៅខេត្តព្រៃវែងនាថ្ងៃទី27ខែកញ្ញាឆ្នាំ2021នេះលោកស្រីអវ៉ាន់ឌិនបានថ្លែងថាបុគ្គលគ្រប់រូបត្រូវមានការទទួលខុសត្រូវចំពោះការអនុវត្តវិធានការសុខាភិបាលកុំឲ្យចំនួនអ្នកឆ្លងជំងឺ COVID-19 នាពេលបច្ចុប្បន្នកើនឡើងខ្លាំងលោកស្រីបានបញ្ជាក់ថានេះជាក្តីបារម្ភមួយរបស់យើងនៅពេលដែលយើងគ្រប់គ្រងករណីឆ្លងហើយការងារចាក់វ៉ាក់សាំងរបស់យើងបានស្រោចទូទាំងប្រទេសបានអត្រាគួរជាទីមោទនៈក៏ប៉ុន្តែយើងសង្កេតឃើញថាមានការហោះឡើងនៅចំនួនអ្នកឆ្លង COVID-19 កន្លែងនេះមានសំណួរជាច្រើនថាតើមូលហេតុអ្វីខ្ញុំយល់ថាសំណួរគួរតែចោទសួរបុគ្គលនីមួយៗពីព្រោះពាក់ព័ន្ធទៅនឹងអនុវត្តនៅវិធានការការពារតើបុគ្គលម្នាក់ៗគាត់បានចូលរួមអនុវត្តនៅវិធានការការពារនេះបានត្រឹមត្រូវដែរឬទេលោកស្រីបន្តថាប៉ុន្មានថ្ងៃមុនពលរដ្ឋរៀបចំចង្ហាន់ប្រគេនព្រះសង្ឃក្នុងឱកាសពិធីបុណ្យកាន់បិណ្ឌដូច្នេះការរៀបចំពិធីបុណ្យនេះបានបង្កើនកំណើនចរាចរណ៍ឬចល័តរបស់ពលរដ្ឋទៅវិញទៅមកគ្រប់ទិសទីដើម្បីទិញម្ហូបរៀបចំប្រគេនព្រះសង្ឃហើយក៏ជាមូលហេតុនៃការចម្លងCOVID-19 នៅពេលបុគ្គលមួយចំនួនមិនអនុវត្តវិធានការការពារមិនត្រឹមត្រូវលោកស្រីអវ៉ាន់ឌិនបន្តថាបច្ចុប្បន្ននៅភ្នំពេញនិងតាមបណ្ដាខេត្តមួយចំនួនមានពលរដ្ឋធ្វើចរាចរណ៍យ៉ាងច្រើនក៏ធ្វើឲ្យលទ្ធភាព COVID-19 មានឱកាសចល័តពីកន្លែងមួយទៅកន្លែងមួយទៀតចំណុចនេះធ្វើឲ្យមានការហោះឡើងបែបនេះលោកស្រីថាក្រសួងរកឃើញអ្នកឆ្លងជំងឺ COVID-19 ភាគច្រើនគឺនៅកន្លែងជួបជុំគ្នាដែលមានមនុស្សច្រើននៅឱកាសនោះរដ្ឋលេខាធិការក្រសួងសុខាភិបាលក៏បានលើកឡើងថាក្រសួងបានបិទយុទ្ធនាការចាក់វ៉ាក់សាំង COVID-19 ជុំទី1ជូនប្រជាពលរដ្ឋអាយុ18ឆ្នាំឡើងបានចំនួន16ខេត្តហើយនៅសល់5ខេត្តទៀតរួមមានកំពតកំពង់ស្ពឺកំពង់ឆ្នាំងបាត់ដំបងនិងបន្ទាយមានជ័យព្រមទាំងបិទជាតបបន្ទាប់ទៀតផងដែរសូមរំលឹកថាកាលត្រឹមថ្ងៃទី27ខែកញ្ញាឆ្នាំ2021នេះកម្ពុជារកឃើញអ្នកឆ្លងជំងឺ COVID-19 ចំនួន 109,626 នាក់ក្នុងនោះអ្នកជាសះស្បើយចំនួន 101,185 នាក់និងអ្នកស្លាប់ចំនួន 2,261 នាក់